្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើ vlog មួយគឺខ្ញុំមកលេងស្វាងជាមួយនឹងក្មេងៗតារាមណាហ្នឹងហើយថ្ងៃនេះគឺតារាមណាគេមានប្រចេកមួយដែលនាំក្មេងៗមកមើលស្វាងអញ្ចឹងខ្ញុំក៏សុំគេមកដែរមកព្រោះឯងខ្ញុំអត់ដែរមកសោះហ្មងថ្ងៃនេះគឺជាលើកទី1ហើយហើយពួកគាត់អ្នកខ្លះក៏លើកទី1ដែរអត់ដែរមកដូចគ្នាអូខេអញ្ចឹងទៅទៀតយើងចាំមើលទាំងអស់គ្នាថាកន្លែងណាដែលខ្ញុំអាចថតបានខ្ញុំនឹងថតឲ្យអ្នកទាំងអស់គ្នាមើលថានៅក្នុងវាំងមានអីខ្លះអូខេរៀងបាទដើមនឹងអង្គហៅ Cannonball យើងបោកាយមួយដើម្បីជូនពួកយើងដើរនៅក្នុងវាំងឥឡូវគាត់កំពុងត្រុនហេងអូកកែស្រោនេះណាត្រុនហេងតកែប៊ីម៉ាម៉ាណាមែនសរុននេះស្រេងហ៊ុនត្រុនហេងអូខេ
ូវនេះយើងកំពុងតែនៅមុខគោវត្តពិតជាស្អាតមែនតើនិយាយទៅលើកទី1ដែលខ្ញុំចូលវាំងវាពិតជាធំមែនតើនហើយកន្លែងដែលយើងអត់ដែលឃើញនិយាយទៅខ្ញុំមកវិញជាជាង10ឆ្នាំហើយតែខ្ញុំអត់ដែលបានចូលវាំងលេងគឺស្អាតមែនតើអ្នកទាំងអស់គ្នាបើសិនជាអត់ទាន់បានមកមើលទេអាចចូលមកមើលបានណាវត្តនឹងមានវត្ថុបុរាណច្រើនមែនទែនគ្រាន់តែរូបបដិមាគឺធ្វើពីមាសទាំងអស់ហើយហុកមានតម្លៃនៅក្នុងនឹងច្រើនមែនទែនហ្មងប៉ុន្តែគ្រាន់តែថាគេអត់ឲ្យយើងថតគេឲ្យយើងថតទេអញ្ចឹងខ្ញុំអត់បានរូបភាពអីចេញពីក្នុងនឹងគឺជាមាសហើយនឹងប្រាក់ខ្មែរយើងកាលពីជំនាន់មុនណានេះនៅក្នុងវត្តនឹងមាសបដិមាមួយមួយគឺធំធំហើយគឺធ្វើពីមាសទាំងអស់អញ្ចឹងបើសិនជាអ្នកគ្នាចង់មកមើលអីគឺអាចមកមើលផ្ទាល់បានដោយសារយើងអត់អាចថតចេញអត់អាចថតមានបានថតឥឡូវយើងដើរទស្សនានៅក្នុងវាំងចប់អស់ហើយហើយឥឡូវយើងជិតដល់ពេលត្រូវទៅវិញហើយអញ្ចឹងខ្ញុំចង់និយាយមួយក្មេងៗតិចដែលពួកគាត់ទៅចេញពីវត្តព្រះកែវមិញថាតើគាត់ចាប់អារម្មណ៍លើអីជាងគេអូខេមានណាគេចាប់អារម្មណ៍លើអីអត់ឃើញអីគេខ្លះមិញចាប់អារម្មណ៍មានប្រាក់មានព្រះមានព្រះមានអីហើយមានរូបច្រើនគំនូរអូគំនូរមានរូបសត្វគំនូរណាមកវត្តហើយមានត្រីមានអាហារគេទៀតអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាណាគេអត់ទាន់បានមកទស្សនានៅវាំងអាចមកបានណាពួកយើងដល់ម៉ោងត្រូវទៅវិញហើយហើយអញ្ចឹងកុំភ្លេច Subscribe ផងបាយបាយហ្នឹងហើយបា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 យជួបគ្នានៅវីដេអូក្រោយទៀតអូខេអូខេ